បាទនឹងយើងមកមើលសាមមុនហ្នឹងពុកឯងហ្នឹងអូមែនទេអូអូយើងមកក្រោយបាទខ្ញុំឡើងមួយលប់អូគូចង់ស្រួលនេះបងសឹកបាទអូទីដាក់ទុកមកក៏រហូតនោះក៏គូតែចឹងតែវាមិនស្រួលខ្លួនវាឡើងយឺតតិចហើយបានហើយគូនឹងក្អករហូតដល់ពីផ្លែគូផ្សេងនេះនឹងជាប់ឲ្យមួយណាទៅបាទតែមានតែជំនាន់គូនឹងដាក់តែមួយផ្លែផ្លែ